ដែលជាហេតុបណ្ដាលឲ្យភិជ្ជច្រើននៃកោសិកាមេជីវិតញីមានឱកាសដើម្បីបង្កកំណើតព័ត៌មានគួរយល់ដឹងមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់នឹងបទតាមដានជាមួយ NC Channel ជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណសូមជម្រាបលា